យើងត្រូវតែដូរទស្សនៈមកថាដូចខ្ញុំនិយាយពី clip ចុងក្រោយហ្នឹងថាត្រូវតែមានគុណភាពពិតប្រាកដចាំចេញទៅពិភពខាងក្រៅណាហើយខ្ញុំឃើញបងប្អូនមួយចំនួនអស់លោកមួយចំនួនអូសបផ្សាយសបផ្សាយទៅនេះទៅនោះទៅនេះទៅនោះមិនបើកាឡាក៏ឯងមានតែប្រមាណអ្នកតារាហ្នឹងយកចិត្តទុកដាក់ហើយត្រៀមខ្លួនជាងនេះបន្តិចខ្ញុំថាអត់បញ្ហាទេបងប្អូនយេនីណាកាលពីនៅយេនីណាកាលពីឡើងដំបូងបងប្អូនឃើញខ្លាំងណាស់ចំទាំងចំហមានណាមិនដំបូងអត់មានចូលចិត្តយេនីណាទេវាយក្បាច់ពេកឃើញទេចូលចិត្តវាយក្បាច់វាយឯងតែកីឡាករដែលមូលដ្ឋានក្បាច់នេះគឺល្អតែសំខាន់តម្រង់វាយធ្លាក់កម្លាំងធ្លាក់มันបានពេញលេងអានេះហើយគឺជាកត្តាចោតសម្រាប់កីឡាករបាទហើយទី2គាត់ឡើងទៅវាយគីឡូ67តែខ្ញុំដឹងឃើញបងប្អូនយើងផ្សាយបានមិនវាយ65ទេណាវាយ67នេះហើយគឺជាអ្វីដែលធ្វើឲ្យគាត់គ្មានកម្លាំងវាយគេអញ្ចឹងរឿងវាមានបោះរឿងអញ្ចឹងបាទអញ្ចឹងខ្ញុំក៏យល់ឃើញថាការប្រកួតរបស់យានីណានិងចន្ទៈយុបមិញនេះពួកគាត់នៅមានចន្លោះប្រហោងចំណុចហ្នឹងបាទអាចនឹងថាអញ្ចេះអ្នកចាប់គូនឹងគាត់អត់ស្គាល់ពីកម្រិតកីឡាករក្នុងស្រុកយើងគាត់កម្រិតណាឲ្យច្បាស់គាត់ហើយគាត់ជិះដូចជាគាត់ជិះខ្មែរដែរបាទហើយគាត់មកហ្នឹងក៏អត់បានស៊ីជម្រៅជាមួយនឹងអ្នកដែលអីចឹងទៅគាត់មកជួបតែអ្នកដែលគាត់អាចថាអូណែនាំមកជួបអ្នកនេះនោះហើយអាចកន្លែងនឹងច្រត់ជាងគាត់អឺល្អបើល្អ6គីឡូប៉ុណ្ណេះវាយបាននេះវាយបានណាទៅទៅទៅបែបអាចចឹងណាអាចចឹងហើយមួយទៀតអ្នកប្រម៉ូតកីឡាករយើងហ្នឹងកីឡាករមួយហ្នឹងចេះល្អចេះបាទខ្សែក្រវ៉ាត់ធ្លាប់បានខ្សែក្រវ៉ាត់ធ្លាប់អីទេចឹងគេក៏អូខេតែតាមហ្នឹងអានេះជាបទពិសោធន៍ទេណាបងប្អូនណាមិនមែនជាតមិនមែនជាកំហុសខាងគេគាត់ក៏មិនជាអីដែរយកមកដាក់កំហុសឯងព្រោះជាមុខរបរទី2ទៀតកីឡាករខ្ញុំជឿថាកីឡាករចង់ទៅវាយក្រៅប្រទេសណាបាទពេលខ្លះគាត់ដឹងតែខ្លួនគាត់មិនហ្វិច 100% ទេប៉ុន្តែគាត់ចង់មានឱកាសចេញទៅក្រៅប្រទេសព្រោះក្នុងប្រទេសមិនដែលដែរអីចឹងទៅហើយឱកាសដែលបានទៅក្រៅប្រទេសបើសិនជាឈ្នះអីមកចឹងទៅអាចនឹងបានបូណាស់អីចឹងទៅអាចនឹងមានអស់លោកខ្លះទៅយកមុខអីថតរូបហុចស្រមស្បតអីនៅមុខពលានអីចឹងទៅបាទតែបើចាញ់ហ្នឹងគេជេរអញ្ចឹងទៅណាច្រឡំមាត់អញ្ចឹងណាអញ្ចឹងកីឡាករក៏គ្នាសម្រាប់ថាអះទៅលេងផងអញ្ចឹងទៅមានខុសពីសៀមមកវាយយើងទេបាទយើងកុំទៅបន្ទោសគាត់ខាងមិនក៏នេះហើយកុំបន្ទោសអ្នកចាប់គូឬយកទៅខាងនោះគេចាប់គេទុកចិត្តលើយើងហើយបាទហើយអរគុណគាត់ទៅដែលគាត់បង្កើតកម្មវិធីឲ្យមកយកកីឡាករខ្មែរយើងទៅវាយសូមបង្ហាញទស្សនៈល្អល្អទៅអ្នកដែលនាំកីឡាករយើងទៅវាយនៅក្រៅប្រទេសបងប្រុសម្នាក់ហ្នឹងខ្ញុំអត់ទាន់អត់ស្គាល់គាត់ទេប៉ុន្តែសម្រាប់ខ្ញុំខ្ញុំអរគុណគាត់ដែលបាននាំបទពិសោធន៍ឲ្យកីឡាករយើងទាំងពីរអ្នកហ្នឹងប៉ុន្តែអ្វីដែលយើងច្រឡំផងគឺកន្លែងហ្នឹងកន្លែងទី1គឺយើងអត់បានគិតរឿងថាតដល់ហ្នឹងមានឧបសគ្គអីខ្លះទេបាទគឺយើងបទពិសោធន៍ឆ្អិនណាអាងថាយើងឆ្អិនហើយអីហើយណាបាទប៉ុន្តែវិញ្ញាសា kickboxing កដោយសេរីកដោយរបស់គេនៅក្រៅប្រទេសគេអត់លេងសើចទេគេមិនមែនកីឡាករអន់អន់ហើយយកចេះតែជួយឲ្យវាខៃគេអញ្ចឹងបងប្អូនកីឡាករទាំងអស់ត្រូវធៀងខ្លួនបើបានទៅក្រៅប្រទេសត្រូវតែជឿជាក់លើខ្លួនឯងហ្នឹងមិនមែនថាទៅមិនមែនទេកុំគិតអញ្ចឹងបាទត្រូវតែធូរខ្លួនឯងបើថាបើចាញ់ជីឲ្យអស់ចិត្តណាកុំ
ទៅដល់វាយអ្នកមើលផាហោពោះសំបីតែស្រីហូក៏មិនហ៊ានស្រីហូផងដោយសារភ័យយើងមើលទៅវាចាញ់ក្បាច់គេចាញ់កម្លាំងគេអីគ្រប់យ៉ាងទាំងអស់អញ្ចឹងវាធ្វើឲ្យអាការៈទស្សនានឹងវាអត់មានភាពព្រឺព្រួចឬក៏ភ័យអអីកើតឡើងមិនមានតែភ័យហើយអត់មានអបាទអញ្ចឹងអានេះខ្ញុំអានឹងកំណត់ខ្ញុំគឺចង់ឲ្យបងប្អូនសិក្សាកន្លែងនឹងតិចត្រូវប្រកួតក្នុងវិញ្ញាសាណាដែលយើងជំនាញទី1ហើយបើទៅវិញ្ញាសាគេតើតែខ្លួនឯងនឹងជឿជាក់លើខ្លួនឯង100លើ 100% ថាខ្លួនឯងពិតជាមានសមត្ថភាពមានកម្លាំងមានអីអីគ្រប់យ៉ាងអាចលេងបានបាទចាំទទួលបាទហ្នឹងតែនេះប៉ុន្តែនេះអត់ទទួលឌីណាអត់ទទួលកន្តាទេគេបាត់ប្រសាទមកគាត់ទៅចោះវាមិនខុសពីយើងទៅថៃហ្វៃដបងទៅដេកគ្រប់គ្នាដែរនោះមានអីផ្លែកការវាយគ្នានោះវាគ្មានគេគាត់វាយយើងក៏វាយចេញទៅពិភពខាងក្រៅបានដឹងថាពិភពលោកធំប៉ុណ្ណាណាអញ្ចឹងខ្ញុំអត់បន្ទោសលើកីឡាករទេបាទគេហៅថាទឹកធ្លុកនិងក្របីគឺវាកើតមកគូនឹងគ្នាប៉ុន្តែវាអយុត្តិធម៌សម្រាប់ក្របីព្រោះក្របីត្រូវតែដើរទៅរកធ្លុកអត់មានត្រូវដើរមករកក្របីទេយ៉ាងណាមិញយើងជាអ្នកដែលត្រូវការបបិសោតអ្នកតែនៅមានកម្រិតនៅមានការត្រូវការចាំបាច់រឿងផ្សេងៗត្រូវតែស្វះស្វែងរកតំពាំងរកបឹងណាដែលធំរកធ្លុកណាដែលអាចធ្វើឲ្យយើងអាចរស់នៅបានស្រួលចាដូចគ្នាចឹងយុបមិញកម្មវិធីគេរៀបល្អណាស់ជួយប្រម៉ូតឲ្យយើងណាស់តែស្ដាយយើងមិនធំបានល្អត្រឹមត្រូវយេនីណាគាត់ល្អគុណខ្មែរដាក់ໄວ Kickboxing ដូចកូនខ្មែរទៅរៀនໄວតំពិតកម្រិតប្រហែលយេនីណាណាសម្រាប់ខ្ញុំណាបើគាត់យកចិត្តទុកដាក់ហើយធៀមខ្លួនជាងនេះបន្តិចខ្ញុំថាអត់បញ្ហាទេបងប្អូននិយាយនីណាកាលពីនៅយេនីណាកាលពីឡើងដំបងបងប្អូនឃើញខ្លាំងណាស់ចំទាំងចំហមានណាមិនដំបងអត់មានចូលចិត្តយេនីណាទេវាយក្បាច់ពេកឃើញទេចូលចិត្តវាយក្បាច់វាយតែកីឡាករដែលមូលដ្ឋានក្បាច់នេះគឺល្អតែសំខាន់តម្រង់វាយធ្លាក់កម្លាំងធ្លាក់มันបានពេញលេងអានេះហើយគឺជាកត្តាចោតសម្រាប់កីឡាករបាទហើយទី2គាត់ឡើងទៅវាយគីឡូ67តាខ្ញុំដឹងឃើញបងប្អូនយើងផ្សាយបានមិនមែនវាយ65ទេវាយ67នេះហើយគឺជាអ្វីដែលធ្វើឲ្យគាត់គ្មានកម្លាំងវាយទេអញ្ចឹងរឿងវាមានបោះរឿងអញ្ចឹងបាទនេះហើយដែលជាបទពិសោធន៍បើយើងមិនទៅទេយើងអត់ដឹងបទពិសោធន៍អញ្ចឹងបទពិសោធន៍នេះបើសិនតែយើងអាចមានពេលវេលាសួររកអ្នកមានជំនាញសួរនាំអ្នកដែលធ្លាប់មានបទពិសោធន៍ឬក៏សួរអ្នកដែលមានចំណេះអីរឿងច្រើនតិចយើងអាចនឹងគិតយល់តែពេលខ្លះយើងមិនដឹងទេណាគេមានពេលសួរនាំច្រើនទេបាទអូខេយល់សិនអញ្ចឹងយើងត្រូវតែដូរទស្សនៈមកថាដូចខ្ញុំនិយាយពីគ្រីបចុងក្រោយហ្នឹងថាត្រូវតែមានគុណភាពពិតប្រាកដចាំចេញទៅពិភពខាងក្រៅណាហើយខ្ញុំឃើញបងប្អូនមួយចំនួនអស់លោកមួយចំនួនអូសបស្រាយទៅនេះទៅនោះត្រូវនេះទៅនោះមិនបើកាឡាក៏ឯងមានតែប្រហែលអ្នកតារាហ្នឹង
ជំហានទីមួយបើសិនជាយកទៅជាក៏ត្រូវតែយល់ពីកីឡាករដែរមែនចេះតែយកទៅយកទៅបាទមិនចាញ់អញ្ចឹងកីឡាករបរទេសហើយនឹងស្រុកខ្មែរយើងវាខុសគ្នាអញ្ចឹងការទុកពេលខ្លះយើងវាមកពីកីឡាករគាត់មិនដឹងតែសួរណាមិនដឹងតែលាប់អីណាព្រោះនៅស្រុកខ្មែរយើងខ្ញុំឃើញថាការដាក់បន្ទូនៅមានកម្រិតជួនកាលកីឡាកររឹងល្អវាយក្បាច់មួយមួយច្បាស់ច្បាស់ទៅជាចាញ់កីឡាករដើរវាយដៃតោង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 ទៅទៅឈ្នះឲ្យតែឃើញចាញ់អាវុធឲ្យរវល់ទៅគឺឈ្នះដែរក៏មានណាហើយការឲ្យបន្ទុកឲ្យត្រឹមត្រូវតាមក្បួនច្បាប់ម្ដងអត់ជាតិអន្តរជាតិហ្នឹងយើងអត់សូវស្ទាន់ទេអត់ស្ទាន់ចាប់អារម្មណ៍ដល់ហ្នឹងទេមិនឃើញបាទចឹងបានថាខ្ញុំនិយាយពីគ្រឹះគ្រឹះគឺមានន័យថាទាត់ម៉ាត់ច្បាស់ច្បាស់បើទាត់ច្បាស់ធ្ងន់ដល់ច្បាស់ធ្ងន់ហើយត្រូវទម្រង់នេះគឺជាហេតុផលមួយដែលធ្វើឲ្យយើងមានប្រសិទ្ធភាពក្នុងការវាយដៃគូហើយរក្សាអានិរន្តរភាពនៃការគ្រប់គ្រងកម្លាំងរបស់យើងបានយ៉ាងល្អណាបងប្អូនសាខ្ញុំនិយាយពីវាយភ្លាវចាញ់អាវុធភ្លាវនិងចាញ់អាវុធត្រង់ក្បួនបងប្អូននៅពេលដែលបងប្អូនលើកយកអ្វីមកលើកនៅក្បែរដៃយើងនេះនេះលើកអត្ថាលើកអត្ថាចោះខ្ញុំដែរមកលើកចេះបងប្អូនមានតម្ងន់ទប់ទាំងសងខាងមែនទេមានតម្ងន់ទប់អានេះក៏ពឹងអាក្រមនេះក៏អានេះក៏អាប់ជាប់ដៃយើងអញ្ចឹងតម្ងន់នេះយើងអាចលើកបានច្រើនធ្ងន់ច្រើនគីឡូមែនទេចាំបើសិនជាយើងលុកទៅចេះហើយយើងយកអាតម្ងន់ដដែលហ្នឹងអាតម្ងន់ដែលយើងលើកដដែលហ្នឹងថា20គីឡូហ្នឹងយើងលើកដៃយើងឲ្យត្រង់ទៅចេះហើយយើងលើកឲ្យវាឡើងទៅចេះ20គីឡូតើមួយណាប្រើកម្លាំងច្រើនជាងមួយណាចុះកម្លាំងជាងយើងលើកអាតម្ងន់ហ្នឹងទៅវាចុងថ្នោតណាណាហើយអាចេះមួយណាវាមាំជាងយល់ទេអញ្ចឹងមានន័យថាអានេះវាស្រួលលើកជាងហើយវាបានយូរហើយវាប្រើកម្លាំងតិចទៀតតែបើអានេះណា20គីឡូដូចគ្នា20គីឡូដាក់នៅនេះហើយ20គីឡូដាក់នៅនេះអានេះលើកបានមួយម៉ោងអីដែរប៉ុន្តែអានេះយ៉ាងច្រើន5-10 នាទីឬក៏20នាទីធ្លាក់ដៃព្រោះវាធ្ងន់វាឆាប់ហត់ជាងឆាប់អស់កម្លាំងជាងអញ្ចឹងនេះហើយគឺជាហេតុផលងាយងាយយល់មួយសម្រាប់ការប្រកួតដែលចេញអាវុធភ្លាវខ្លួនភ្លាវទម្រង់ណាភ្លាវចំហណាទី2ការដាក់បន្ទុកកាត់សេចក្តីរបស់បដាសេរីយើងត្រូវតែងាកមកមើលអំពីចំហចំហៀននិងការចេញអាវុធស្ងៀមច្បាស់ច្បាស់ណាមហាជនគាត់ស្រីគាត់ហូបជារឿងរបស់គាត់ប៉ុន្តែយើងអ្នកដាក់បន្ទុកឬក៏អ្នកកាត់សេចក្តីនេះត្រូវតែច្បាស់លាស់ថាធ្វើនឹងកីឡាករយើងមានគុណភាពពិតប្រាកដដំបូងអ្នកដែលមិនយល់គឺគាត់ច្បាស់ជាអាហ្នឹងមិនគាត់ចឹងហ่าមិនគាត់អានេះដេញវាយយ៉ាងពេញ5ទឹកអត់ថយសោះអានោះវាយថយទាត់ដល់1-1សោះមិនគាត់ឈ្នះនៅពេលដែលមនុស្សមិនយល់ជ្រាបច្រើនតែងតែមានការសួរនាំឬក៏ការជេរអីប្រមាថដែរព្រោះមានអ្នកទាំងមនុស្សក្នុងមនុស្សភាគច្រើនហ្នឹងមានទាំងអ្នកចេះអក្សរអ្នកអត់ចេះអក្សរនិយាយចឹងហ្មងទៅព្រោះការប្រើអ្នកដែលមានចំណេះដឹងគឺគេការខមមិនដោយពាក្យសុភាពរៀបសារពាក្យសំគួរអីចឹងទៅការមិនយល់អីចឹងទៅតែមនុស្សអត់មានចំណេះដឹងគឺគាត់ភាគច្រើនជេរអញលេងមិនដឹងអញនៅណាផងនេះចឹងណាខឹងតែមិនគាត់មិនដូចចិត្តអញជេរអញមកអាចឹងមិនខ្វល់ទេព្រោះជេរក៏គ្មានប៉ះពាល់ដល់លទ្ធផលនៅក្នុងការកាត់សេចក្តីដែរតែការកាត់សេចក្តីខុសក្បួនវាធ្វើឲ្យប៉ះពាល់ដល់គុណភាពកីឡាករយើងអាហ្នឹងតែសំខាន់